នៅព្រឹកថ្ងៃទី 24ខែសីហាឆ្នាំ 2021នេះកិច្ចប្រជុំកម្ពុជាមេគង្គឡានឆាងលើកទី3បានប្រព្រឹត្តទៅតាមវីដេអូខនហ្វឺរិនដែលនៅក្នុងនោះគឺប្រទេសឡាវគឺជាម្ចាស់ផ្ទះនៃការរៀបចំនៅកិច្ចប្រជុំនេះដែលមាននាយករដ្ឋមន្ត្រីនៃប្រទេសឡាវឯកឧត្តមថងលុនស៊ីសូលីតនិង ឯកឧត្តមលីខឈៀងដែលជានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនជាសហប្រធានចានៅក្នុងកិច្ចប្រជុំនេះហើយពាក់ព័ន្ធទៅនឹងកិច្ចប្រជុំនៅព្រឹកនេះផងដែរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំនេះតាមរយៈប្រព័ន្ធវីដេអូដែលនៅក្នុងនោះសម្តេចតេជោបានថ្លែងចាទៅកាន់មេដឹកនាំប្រទេសមេគង្គឡានឆាងដោយផ្ដោតជាសំខាន់ទៅ
ដែលកំណើនសេដ្ឋកិច្ចសកលមានការធ្លាក់ចុះការបង្កើតនិងការរក្សាឲ្យបាននៅប្រភពកំណើនថ្មីនៅក្នុងអនុតំបន់គឺជាកត្តាចាំបាច់មិនអាចខ្វះបានដែលត្រូវខិតខំពន្លឿនការរៀបចំនិងការសម្រេចបាននៅខ្សែក្រវ៉ាត់អភិវឌ្ឍន៍សេដ្ឋកិច្ចមេគង្គឡានឆាងដែលនឹងក្លាយជាក្បាលម៉ាស៊ីនថ្មីនៃកំណើនសម្រាប់អនុតំបន់ ពាក់ព័ន្ធនឹងការរីករាលដាលនៃកូវីដ-19ដែលជាប្រធានបទដ៏ក្តៅបំផុតក្នុងឆ្នាំ2020យើងត្រូវបង្ហាញពីសាមគ្គីភាពនិងការជឿទុកចិត្តគ្នាទៅវិញទៅមកក្នុងការប្រយុទ្ធប្រឆាំងនឹងសត្រូវរួមនេះដើម្បីធានាថាជំងឺនេះនឹងមិនបំផ្លិចបំផ្លាញសេដ្ឋកិច្ចនិងសុខភាពសាធារណៈរបស់ជាតិយើងជាពិសេស គឺមិនបំផ្លាញអនាគតប្រកបដោយវិបុលភាពសម្រាប់តំបន់របស់យើងនៅក្នុងបរិការនេះការលើកកម្ពស់ឱកាសទស្សនវិជ្ជារបស់នៅសមារណកម្មតំបន់និងពហុភាគីនិយមប្រកបដោយប្រសិទ្ធភាពគឺជាអតិភិបពិសេសពីរបន្ថែមទៀតនៃសកម្មភាពរួមរបស់យើងជាមួយគ្នានេះដែរខ្ញុំសូមវាយតម្លៃខ្ពស់ ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់មិត្តចិនក្នុងការប្រឡឹកវាក់សាំងនិងការប្រាជ្ញាចិត្តផ្ដល់វាក់សាំងនេះក្នុងថ្លៃមួយសមត្រប់សម្រាប់ប្រទេសកំពុងអភិវឌ្ឍន៍ឯអាដាមសហប្រធាននិងឯអាដាមថ្នាក់ដឹកនាំនៃបណ្ដាប្រទេសមេគង្គនៅចុងបញ្ចប់ ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមសហប្រធានទី2សម្រាប់ការរៀបចំកិច្ចប្រជុំនេះឡើងប្រកបដោយភាពជោគជ័យទន្ទឹមនេះខ្ញុំសូមជ្រាបយកឱកាសនេះស្វាគមន៍យ៉ាងកក់ក្តៅចំពោះប្រទេសម៉ៃយ៉ាម៉ាដែលនឹងបំពេញតួនាទីជាសហប្រធាននៃកិច្ចសហប្រតិបត្តិការមេគង្គឡើងឆាងនៅពេលខាងមុខ ជាមួយនឹងប្រទេសចិនកម្ពុជាបន្តប្រាជ្ញាចិត្តដ៏មុតមមចំពោះកិច្ចសហប្រតិបត្តិការមេគង្គឡើងឆាងហើយយើងទន្ទឹងរង់ចាំធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងម៉ៃយ៉ាម៉ានិងប្រទេសសមាជិកដទៃទៀតនៃកិច្ចសហប្រតិបត្តិការមេគង្គឡើងឆាងក្នុងការកសាងសហគមន៍មួយដែលមានអនាគតរួមគ្នាប្រកបដោយសុខសន្តិភាព នឹងវិបុលភាពកិច្ចប្រជុំកម្ពុជាមេគង្គឡានឆាងដែលមានរយៈពេល2ឆ្នាំម្ដងនោះត្រូវបានរៀបចំលើកដំបូងនៅប្រទេសចិននៅក្នុងឆ្នាំ2016លើកទី2នៅរាជធានីភ្នំពេញនៅក្នុងឆ្នាំ2017ដែលតាមរយៈកិច្ចប្រជុំនេះភាគីកម្ពុជាទទួលបានគម្រោងមូលនិធិពិសេសពីកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គចំនួន3ឆ្នាំជាប់គ្នាមានចំនួន50ប្រាំគម្រោងដែលរាប់បញ្ចូលទាំងឆ្នាំនេះគឺមានទឹកប្រាក់សរុបលើសពី20លានដុល្លារ ដែលឡែកកិច្ចប្រជុំថ្នាក់ដឹកនាំកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គលើកទី3នេះដែលប្រទេសឡាវជាម្ចាស់ផ្ទះនឹងក្លាយជាគោលដៅនៃព្រឹត្តិការណ៍ដ៏សំខាន់មួយទៀតនៅក្នុងការអភិវឌ្ឍកិច្ចសហប្រតិបត្តិការមេឡានឆាងមេគង្គបង្កើនផែនការបន្ថែមទៀតសម្រាប់
ពេលអនាគតដែលស្រេចស្រាប់ដល់វិស័យកាន់តែច្រើនដើម្បីទទួលបាននៅសមិទ្ធផលផ្លែផ្កាកាន់តែអស្ចារ្យហើយជឿជាក់ថាស្ថិតក្រោមកិច្ចខិតខំប្រឹងប្រែងពីបណ្ដាភាគីទាំងអស់កិច្ចសហប្រតិបត្តិការនេះនឹងក្លាយជាគំរូនៃកិច្ចសហប្រតិបត្តិការតំបន់បន្ទាប់សម្រាប់ដំណើរការកសាងខ្សែក្រវ៉ាត់និងផ្លូវរួមគ្នាជាការអនុវត្តយ៉ាងរស់រវើកសម្រាប់ទំនាក់ទំនងអន្តរជាតិថ្មីក្លាយជាគំរូមុនគេសម្រាប់ការកសាងសហគមន៍ជោគវ
មេគង្គឡានឆាងរបស់ប្រជាជនគ្រប់រូបដែលរស់នៅក្នុងតំបន់ហូកាត់នៃទន្លេមួយនេះ។